สุดท้ายบางวันอาจจะทลอบหรือโซเปียจอบฮับพิงคือจีกาพัดโดกางี้ระยะเปคลายปีมวยต่อมวยขนมระยะเปมาชน้ำต่อปีชน้ำท้ายมีเนี่ยคลาสเหมือนตรมมาชน้ำปีชน้ำไม่อาจกล่าวมาชน้ำประมวยคล้ายหรือก็ใบคล้ายก็มีได้งั้นนี่จำจังใจเหมือนเลยบางวันนี้ถ้าตาจอบฮับพิงนั้นมันมีกุลสมบัติhai nâng côn bị bạt sai cái khả ok tí muối vậy bị côn sầm bạt nó phải đến vậy bị côn sầm bạt dương phật đô ca nghĩa bậc cát nó cứ dương không côn non bàn bạc khai chợ ok bàn bạc khai chợ bàn tuôn ti dịch chẳng tầng chẳng dương phật đô nó làm bay bàn bạc khai chợ dương muốn rồi có bàn tuôn ti lọ dương muốn ok nó riêng sầm khăn tí muối riêng tí píแต่ตองตัวนึงจุดนี้หรือก็จุดไหนดังไหนถ้าไปคลาเราก็หลายการงี้จ้าอาจมีไอเรียนประเทศไม่เวียด้วยไอทำไมจังตัวก็หลายทำไมอาจจะตัวบานบอดปีศาจการงี้ทำไมจุดไหนดังทำไมปัจจัยกันตีการงี้ทำไมจิตรานที่จังตัวที่ใบแต่ตองตัวนึงenvironment การงี้ไปคลายังกำปงแต่มีปัญหาหรือก็มีอารมณ์ท่าอาจสบายจัดหรือก็อาจเป็นจัดจมวยนึงการงี้ปัจจุบันយើងអាចទៅកន្លែងថ្មីជួបទៅនឹងបរិយាកាសការងារមួយថ្មីដែលល្អហើយយើងពេញចិត្តជាមួយនឹងបរិយាកាសការងារកន្លែងថ្មីអូខេនេះគឺជាគុណសម្បត្តិដែលតាក់ទងទៅនឹងការផ្លាស់ប្ដូរការងារញឹកញាប់ឥឡូវយើងនិយាយពីគុណវិបត្តិម្ដងបងប្អូនគ្នាវារឿងអីក៏ដោយវាមិនមានតែគុណសម្បត្តិទេវាមានតែគុណសម្បត្តិនិងគុណវិបត្តិទី1សំខាន់គឺធ្វើឲ្យប្រវត្តិការងាររបស់យើងមានថាបើ CV របស់យើងមើលទៅឃើញអត់ល្អហ្មងអ្នកខ្លះក៏ថាមានបទពិសោធន៍ច្រើនប៉ុន្តែច្រើនពេកខ្លះច្រើនពេកដែលផ្លាស់ប្ដូរក្នុងរយៈពេល1ឆ្នាំ2ឆ្នាំយ៉ាងច្រើនតែខ្លះ1ឆ្នាំ2ខែ1ឆ្នាំកន្លះហើយមានអ្នកខ្លះឈានរហូតដល់ក្រោម1ឆ្នាំទៀតអាច1ឆ្នាំ6ខែ3ខែក៏មានដែរនៅពេលដែលការផ្លាស់ប្ដូរការងារញឹកញាប់ច្រើនពេកហ្នឹងធ្វើឲ្យ CV របស់យើងអត់ល្អមន្ត្រីគ្រប់គ្រងការជ្រើសរើសបុគ្គលិកគ្រាន់តែគេឃើញ CV របស់យើងគេអាចយល់ឃើញថាយើងជាមនុស្សម្នាក់ដែលមានបញ្ហាអាចមានបញ្ហាតំណែងខ្វះការតស៊ូវាមិនសុទ្ធតែបែបហ្នឹងទាំងអស់ទេប៉ុន្តែគ្រាន់តែគេមើលទៅគេអាចចំណាប់អារម្មណ៍នឹងថាតើម្នាក់ហ្នឹងមិនវិញអាចតំណែងមានបញ្ហាហ្នឹងបានបដូរការងារពីកន្លែងមួយទៅកន្លែងមួយហេតុអីបានជា3ខែចូលកន្លែងមួយហ្នឹងចេញទៅវិញប្រហែលជាការងារមិនល្អគេបញ្ចប់ការសាកល្បងក៏ថាបានប្រហែលជាមានបញ្ហា1 2 3 4ទៅផ្លាស់ប្ដូរការងាររហូតអញ្ចឹងធ្វើឲ្យប្រវត្តិរបស់យើងអត់ល្អនៅក្នុង CV ហើយប្រសិនបើគេទៅសិក្សាស៊ីជម្រៅពីយើងអត់អីណាប៉ុន្តែគ្រាន់តែពេលខ្លះគេគ្រាន់តែឃើញគេសន្មត់អញ្ចឹងតែម្ដងអាហ្នឹងជាបញ្ហាហើយដែលធ្វើឲ្យយើងពិបាកមុនយើងគិតថាផ្លាស់ប្ដូរការងារដើម្បីអភិវឌ្ឍទូនាទីតំណែងអញ្ចឹងទៅដល់ពេលផ្លាស់ប្ដូរយូរធ្វើឲ្យប្រវត្តិយើងនឹងមានបញ្ហាគេលែងចាប់អារម្មណ៍ឬក៏ដាក់កន្លែងផ្សេងគេលែងហៅគេលែងចាប់អារម្មណ៍យើងតែម្ដងអូខេនេះគឺជាគុណវិបត្តិទី1គុណវិបត្តិទី2តកតងទៅនឹងការសិក្សាស៊ីជម្រៅទៅលើជំនាញអីមួយឬក៏ឱកាសនៃការរៀនសូត្រស៊ីជម្រៅមានន័យថានៅពេលដែលយើងចូលទៅហើយយើងអត់ដាក់ចិត្តដាក់កាយហើយយើងរតែចេញធ្វើឲ្យថ្នាក់គ្រប់គ្រងហ្នឹងអត់បានផ្ដល់ឱកាសឲ្យអ្នកនរគ្នារៀនទៅលើស្អីដែលសំខាន់ឬក៏ project ឬក៏កម្មវិធីសំខាន់គេដាក់អ្នកផ្សេងហេតុអីបានដាក់អ្នកផ្សេងដោយសារគេគិតថាដោយសារគម្រោងនេះធំសម្រាប់ស្ថាប័នសម្រាប់ក្រុមហ៊ុនត្រូវការមនុស្សដែលមានស្ថិរភាពចុះប្រសិនបើដាក់ទៅគាត់ចូលទៅពាក់កណ្ដាលទីគាត់ចាក់ចេញធ្វើឲ្យគម្រោងរបស់មួយនឹងមានបញ្ហាអញ្ចឹងនេះគឺជាឱកាសនៃការរៀនសូត្រឬក៏ការផ្ដល់ឱកាសពីថ្នាក់គ្រប់គ្រងដោយសារគេអត់ទាន់ទុកចិត្តមើលទៅមិនទាន់នឹង3ខែឬក៏6ខែកំពុងតែជ្រួលច្បល់រចេញរអីចឹងទៅគម្រោងឬក៏ project សំខាន់គេពិចារណានៅពេលដែលគេពិចារណាយើងអត់សូវបានសិក្សាឬក៏ស៊ីជម្រៅទៅលើការងារមួយហ្នឹង
ការងារដូចគ្នាឥឡូវតើយើងចូលទៅយើងធ្វើការងារមួយនឹងតើយើងនៅក្នុងវិស័យមួយចុះយើងវិស័យមួយនឹងត្រូវការសិក្សារយៈពេលច្រើនឆ្នាំដើម្បីស៊ីជម្រៅទៅលើវាហើយអភិវឌ្ឍតួនាទីពីតំណែងមួយទៅតំណែងមួយហើយកាន់តែស៊ីជម្រៅទៅលើវាប៉ុន្តែនៅពេលដែលយើងផ្លាស់ប្ដូរច្រើនពេកមានន័យថាយើងអត់មានឱកាសសិក្សាស៊ីជម្រៅទៅលើប្រធានបទឬក៏ទៅលើតួនាទីមួយហ្នឹងឯងឥឡូវខ្ញុំលើកឧទាហរណ៍ថានៅក្នុងវិស័យធនធានមនុស្សចុះម្ដងកាន់ recruitment ម្ដងកាន់ employee branding ម្ដងកាន់ HR business partner ម្ដងកាន់ training and development ធ្វើឲ្យអាហ្នឹងវាអត់ deep down ស៊ីជម្រៅទៅលើចំណុចណាមួយអូខេគុណវិបត្តិទី3តាក់ទងទៅនឹងឱកាសខ្ញុំបកត្រឡប់វិញដដែលតាក់ទងទៅនឹងឱកាសយើងថាយើងចេញទៅខាងក្រៅដើម្បីរកឱកាសឬក៏ប្រាក់ខែប៉ុន្តែនៅខាងក្នុងមិនប្រកាសថាអត់មានឱកាសទេនៅខាងក្នុងស្ថាប័នហ្នឹងវាមិនប្រកាសថាអត់មានឱកាសទេពេលខ្លះមានឱកាសប៉ុន្តែដោយសារយើងអត់នឹងធ្វើឲ្យគេពិចារណាអញ្ចឹងនៅពេលដែលយើងផ្លាស់ប្ដូរទៅអ្នកខ្លះផ្លាស់ប្ដូរដើម្បីការអភិវឌ្ឍផ្លាស់ប្ដូរទៅឡើងតំណែងឡើងតួនាទីឡើងលុយប៉ុន្តែអ្នកខ្លះផ្លាស់ប្ដូរទៅlevel ដដែលឧទាហរណ៍ថាមន្ត្រីនទានអញ្ចឹងផ្លាស់ប្ដូរទៅមន្ត្រីនទានស្ថាប័នកទៅខមកប៉ុន្តែមន្ត្រីនទានដដែលប៉ុន្តែប្រសិនបើគាត់នៅមួយកន្លែងពេលខ្លះគេជឿទុកចិត្តគាត់អាចមានឱកាសពីមន្ត្រីនទានទៅជាប្រធានមន្ត្រីនទានប្រធានមន្ត្រីនទានប្រធានផ្នែកនទានប្រចាំសាខានាយកសាខាក្នុងរយៈពេល4-5 ឆ្នាំគាត់អាចទៅដល់ចំណុចនឹងបាទប៉ុន្តែនៅពេលគាត់ដូរពីមួយកន្លែងទៅមួយកន្លែងមួយឆ្នាំកន្លះ2 ឆ្នាំយ៉ាងយូរមន្ត្រីនទានទៅមន្ត្រីនទានមន្ត្រីនទានទៅមន្ត្រីនទានអញ្ចឹង3-4ស្ថាប័នចំណាយពេលអស់4-5 ឆ្នាំដែរប៉ុន្តែនៅតែមន្ត្រីនទានដដែលអាហ្នឹងធ្វើឲ្យយើងបាត់បង់នៅឱកាសអញ្ចឹងបកសរុបមកវិញខ្ញុំនិយាយ3ចំណុចដូចគ្នាតកតទៅនឹងគុណសម្បត្តិនិងគុណវិបត្តិនៃ job hopping ការផ្លាស់ប្ដូរការងារលឿនហ្នឹងខ្ញុំអត់មានទំនោរទៅខាងណាទេគ្រាន់តែជាគំនិតដើម្បីឲ្យបងប្អូនអរគុណពិចារណានៅពេលដែលគិតក្នុងការផ្លាស់ប្ដូរការងារពីព្រោះអីគេវាមានចំណុចល្អហើយនឹងវាមានចំណុចអត់ល្អប៉ុន្តែសរុបមកវិញខ្ញុំមាន2រឿងដើម្បីឲ្យអ្នកគ្នាពិចារណាថាតើអាការផ្លាស់ប្ដូរការងារហ្នឹងវាល្អឬក៏មិនល្អរឿងតែ2ឯងដែលខ្ញុំចង់និយាយតើអ្នកគ្នាផ្លាស់ប្ដូរក្នុងគោលបំណងអីអូខេប្រសិនបើផ្លាស់ប្ដូរក្នុងគោលបំណងការអភិវឌ្ឍការរីកចម្រើនណាអ្នកនរគ្នានឹងចូលក្នុងគុណសម្បត្តិដែលខ្ញុំនិយាយមិញមានថាខ្ញុំផ្លាស់ប្ដូរដោយសារខ្ញុំមានឱកាសកាន់តួនាទីដែលល្អជាអ្នកគ្រប់គ្រងគេខ្ញុំផ្លាស់ប្ដូរដោយសារខ្ញុំទទួលបាននូវប្រាក់ខែគុណ2ឧទាហរណ៍អញ្ចឹងខ្ញុំផ្លាស់ប្ដូរដោយសារបរិយាកាសការងារកន្លែងថ្មីខ្ញុំសិក្សាទៅឃើញថាល្អជាងបរិយាកាសការងារកន្លែងចាស់របស់ខ្ញុំមានថាប្រសិនបើការផ្លាស់ប្ដូរដើម្បីការអភិវឌ្ឍអត់ជាបញ្ហាទេក៏ប៉ុន្តែអ្នកខ្លះគាត់អត់អញ្ចឹងទេការផ្លាស់ប្ដូរមិនដោយសារការអភិវឌ្ឍទេគឺការផ្លាស់ប្ដូរដើម្បីកិច្ចបញ្ហាដោយសារនៅកន្លែងនេះវាមានបញ្ហាច្រើនពេកហើយបញ្ហាហ្នឹងពេលខ្លះយើងបន្ទោសគេបន្ទោសបរិយាកាសបន្ទោសស្ថាប័នបន្ទោសអ្នកដទៃប៉ុន្តែធៀបពិតយើងក៏ជាផ្នែកមួយដ៏សំខាន់នៃបញ្ហាដែលបានកើតឡើងនៃការងារដែលយើងកំពុងតែជួបប្រទះដែរអញ្ចឹងប្រសិនបើយើងផ្លាស់ប្ដូរដើម្បីកិច្ចបញ្ហាទេហើយយើងបន្តសកម្មភាពបែបហ្នឹងយើងទៅកន្លែងផ្សេងក៏នៅតែបញ្ហានឹងកើតឡើងដែរខ្ញុំលើកឧទាហរណ៍មន្ត្រីនទានចុះមន្ត្រីនទានបញ្ហាមានតែ2គឺផ្ដល់អនុទានអត់គ្រប់ផែនការមានតែបញ្ចេញអនុទានអត់គ្រប់តាមផែនការដែលស្ថាប័នកំណត់ទី2អនុទានហ្នឹងវាមានការសងយឺតយ៉ាវមានថាប៉ាឬក៏ហានិភ័យអនុទានហ្នឹងវាកើនឡើងអញ្ចឹង2ចំណុចហ្នឹងអញ្ចឹងស្អីគេដែលយើងត្រូវធ្វើគឺការអភិវឌ្ឍសមត្ថភាពដើម្បីដោះស្រាយប្រឈមជាមួយនឹងបញ្ហាមួយហ្នឹងតែប្រសិនបើយើងអត់ទេថាoverview ច្រើនណាឬក៏ area ច្រើនណាឬក៏ plan ហ្នឹងខ្ញុំមិនអាចធ្វើបានខ្ញុំចេញទៅកន្លែងមួយទៀតមាន plan ទៀតអនុទានខូចហ្នឹងអាចមានទៀតអញ្ចឹងវាបណ្ដាញប្រសិនបើយើងផ្លាស់ប្ដូរដើម្បីកិច្ចបញ្ហាយើងនឹងជួបជាមួយនឹងគុណវិបត្តិដែលខ្ញុំបាននិយាយមិញច្រើនតែប្រសិនបើយើងផ្លាស់ប្ដូរដើម្បីការអភិវឌ្ឍដើម្បីការសិក្សាដើម្បីទទួលបាននៅកម្រៃ1/4ផ្លាស់ប្ដូរក្នុងន័យរីកចម្រើនយើងនឹងជួបគុណសម្បត្តិអញ្ចឹងសរុបមកវិញjob hopping ការផ្លាស់ប្ដូរលឿនអត់មានខុសអត់មានត្រូវទេក៏ប៉ុន្តែតើផ្លាស់ប្ដូរក្នុងគោលបំណងអីផ្លាស់ប្ដូរដើម្បីការអភិវឌ្ឍអូខេឬក៏ផ្លាស់ប្ដូរដើម្បីកិច្ចបញ្ហាអរគុណមកដល់ត្រឹមនេះប្រសិនបើ
បងប្អូនអរគ្នាដែលកំពុងទស្សនាហើយពេញចិត្តជាមួយនឹងហើយប្រធានបទមួយនេះអាចចុចសញ្ញាបេះដូងចុច like ឬក៏ share ឬក៏ repost ដើម្បីឲ្យមិត្តភ័ក្តិរបស់អ្នកនរគ្នាអាចបានទស្សនាវីដេអូមួយនេះផងហើយសម្រាប់អ្នកដែលគិតថាខ្ញុំនិយាយនៅមានចំណុចខ្វះខាតអាចជួយ comment ដើម្បីបំពេញបន្ថែមអូខេដើម្បីបំពេញបន្ថែមអរគុណច្រើនសុខសប្បាយ